ណាមកជាក្រោយទឹកទី1បង្គោលក្រហមគុំជាល័យបង្គោលជួជួទេបាទគូនេះតាមមើលទៅប្រហែលជាកញ្ចក់ទឹកប្រាំទឹកទេបាទហើយទស្សនាដូចតទេនេះបាទអ្នកស្ដាប់ស្វាគមន៍ពីទុនពេកក៏សូមជួយស្វាគមន៍ពលិមពលិមពីគុំជាល័យបាទខ្លាចាស់បាក់បាក់ខ្លាមិនទៅទេកុំឲ្យលោកដៃកុំឲ្យចេញទៅបាទហើយវាយកដាក់ទៅនោះអ្នកស្ដាប់ពីទុនពេកពួកដៃគ្នាទួពួកនេះពួកល្បិចទេណាហើយស្ដាប់ពីធំទៀងឡៃគាត់ចោលគាត់ចោលគាត់ព្រៀងចាក់ពីរួចអត់ទៅនឹងបោះវាលោកអញ្ញាតាគាត់ចាក់ពីចេញសិនអូយ៉ាលេងយ៉ាលេងមកទៅទៀតអេស្ដាប់ពួកចិត្តទុលរាមីរបស់ខ្លួនឯងឡៃអូទៅទៀតហ៊ីពីមកទៀតចិត្តរបស់ខ្លួនឯងឡើងមកYeah.
Oh, my God.
Thank you.
ต้องแค่กระหอมฉันก็เพียงแต่ตันตุกมาบอกตาโตมาลงตัวกระหอมมาตุ้มยังไรมาเดี๋ยวฉันเรียกให้มันตัวตุ้มเป็นตันตุ้มแบบ